បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ថ្ងៃនេះវិលត្រឡប់ជួបជាមួយនឹងខ្ញុំបាទសុផាតបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាពីចំណុចសំខាន់4ចំណុចនៅលើកម្មវិធី Note ទូរស័ព្ទដៃប្រភេទ iPhone ឬយើងហៅថា iOS ប្រព័ន្ធ iOS បងប្អូនអាចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយមកបាទឥឡូវកុំឲ្យខាតពេលវេលាយូរសូមតាមដានជាមួយនឹងខ្ញុំបាទជាដំបូងគឺបងប្អូនយកដៃសកត់ឲ្យជាប់ជាមួយនឹងកម្មវិធី Note វានឹងបង្ហាញនៅអក្សរមួយចំនួនអញ្ចឹងយើងចុចកន្លែង Scan Document បាទនៅពេលដែលបងប្អូនចុចកន្លែង Scan Document ហើយគឺវានឹងបង្ហាញនៅកាមេរ៉ានេះគឺខ្ញុំបានថតប៉ុន្តែជាដំបូងគឺវានឹងបង្ហាញជាកាមេរ៉ាបាទនៅពេលបង្ហាញជាកាមេរ៉ាអញ្ចឹងបងប្អូនអាចថតលើផ្ទៃអីមួយដែលបងប្អូនចង់ Scan Document ហ្នឹងដើម្បីធ្វើការផ្ញើទៅណាមួយបន្ទាប់មកទៀតបងប្អូនអូសមកក្រោមនឹងឃើញថ្ងៃទីដែលយើងត្រូវការធ្វើឥឡូវយើងចូលទៅកន្លែង Note មានន័យថាកន្លែងថ្ងៃទីហ្នឹងគឺចង់និយាយថាថ្ងៃទីដែលយើងបាន Note នៅក្នុងកម្មវិធីហ្នឹងឥឡូវយើងចូលទៅកន្លែង Note យើងបំពេញសរសេរលេខ1យើងឧទាហរណ៍ថាដាក់Cambodia បន្ទាប់មកទៀតខ្ញុំ Enter គឺវានឹង load ឲ្យ automatic តែម្ដងដូចនៅក្នុង computer ដែលយើងហៅថា numbering ដែលយើងធ្វើការដាក់ numbering ឬក៏អីហ្នឹងហើយខ្ញុំ Enter មកទៀតខ្ញុំសរសេរមួយទៀតគឺ Phnom Penh បាទនៅពេលដែលបងប្អូនចង់ដាក់ចំណុច 1.1 យើងអាចឧទាហរណ៍ខ្ញុំសរសេរអញ្ចឹងមកខ្ញុំយកម៉ៅហ្នឹងមានន័យថាយក cursor ហ្នឹងទៅដាក់លើអក្សរហ្នឹងហើយខ្ញុំ select ឲ្យជាប់ load ផ្ទៃមកពណ៌ហ្នឹងខ្ញុំអូសមកស្ដាំមកវានឹង load 1.1 ឲ្យដូចជាក្នុងយើងការធ្វើសរសេរមេរៀនអីជាដើមដើម្បីធ្វើការ note ហើយយើងអាច enter មកទៀតគឺវា load 1.1 1.2 1.3 អញ្ចឹងមកបាទបន្តមកយើងចុច done 1ឧទាហរណ៍បងប្អូនសរសេរអត្ថបទរបស់បងប្អូនចប់ហើយចំពោះបងប្អូនមិនទាន់ចុច like បងប្អូនអាចចុច like និង subscribe ម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីៗអូខេបន្ទាប់មកទៀតបងប្អូនត្រូវធ្វើការចាក់នៅ lock បងប្អូន select ឲ្យជាប់មកវានឹង load ពាក្យថា lock note ចុចលើអា document ដែលយើងបាន save នឹងបាទទៅពេលដែលចុចមកគឺវាចេញផ្ទៃបែបនេះថា password verify និង hint ចំពោះ password យើងធ្វើការដាក់ដូចគ្នាហើយ verify ចំពោះកន្លែង hint នេះគឺបងប្អូនត្រូវសរសេរដូចជា comment ឲ្យទៅ recommend ឲ្យគេឧទាហរណ៍ខ្ញុំដាក់ goat អញ្ចឹងទៅបន្ទាប់មកខ្ញុំចុច done បាទនៅពេលនេះគឺសោគឺវាបានចាក់រួចរាល់ហើយអញ្ចឹងបងប្អូនអាចចូលទៅដល់បងប្អូនចុចកន្លែងសញ្ញាសនឹងមកគឺអូខេ document ហ្នឹងបងប្អូនត្រូវការមើលគឺទាល់តែបងប្អូនស្គាល់នៅ pin code ឬយើងហៅថា password ហ្នឹងអញ្ចឹងឧទាហរណ៍ខ្ញុំចុចលើនឹងអញ្ចឹងជាប់អញ្ចឹងខ្ញុំចុច line view note មកតោះមកខ្ញុំ enter password ហ្នឹងគឺបើសិនជាបងប្អូនដាក់ជាប់ជាមួយនឹងកាយ៉ាដៃគឺវា scan កាយ៉ាដៃ automatic តែម្ដងឬក៏យើងចុច passcode របស់យើងហើយជាចុងក្រោយខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងគ្នាដែលចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតមកចប់សូមអរគុណ